វ៉ាវវ៉ាវត្រីធ្ងន់បងប្អូនអរគ្នាគេចំណេញនេះបាទនេះគឺត្រីប្រហែលជាកន្លះគីឡូគឺបោកខ្លាំងមែនទែនបាទវ៉ាវបាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងទំនេរពីស្រែស្រូវយើងទៅដាក់បកៃនៅមិត្តអូណាបាទនេះគឺមិត្តអូយើងដាក់កន្លែងណាដែលវាមានសរសៃទឹកហូរតិចច្បាស់ជាមានត្រីធំបាទជាពិសេសគឺត្រីផ្ទក់ត្រីឆ្លាំងបាទនេះយើងធ្វើការដាក់នៅកង្កែបហើយនឹងសន្ទូចប្រហែលជា60សន្ទូចហ្នឹងឯងចាំមើលឧទាំងអស់គ្នាពេលយប់អាហ្នឹងពេលព្រឹកតើបានត្រីប្រហែលគីឡូណាបាទត្រីខែនេះគឺទឹករោមហើយតែពេលទឹកឡើងហើយទឹករោមវិញអញ្ចឹងវាចូលអូហើយត្រីបាទមិនក្រោមពី1គីឡូ2គីឡូទេត្រីនឹងធំធំណាបាទឥឡូវយើងរកកន្លែងដាក់ឃើញហើយគឺខាងដប់ខាងមុខមានដប់ប្រស័យហើយនឹងក្បែរច្រាំងគឺស្លាស់ល្អមែនទែនចាំមើលព្រឹកតើត្រូវអត់ណាដាក់ដូចកង្កែបយើងដោតចង្ការធ្លុះមកក្បាលវាបច្ចេកទេសនៃការដោតបែបហ្នឹងហើយដាក់វាឲ្យលិចត្រឹមចង្កេះបានហើយតែដាក់លិចខ្លាំងទៅវាធ្វើឲ្យកង្កែបនឹងងាប់អញ្ចឹងត្រីអត់សូវហ៊ានស៊ីទេបាទឥឡូវយើងដាក់កន្លែងថ្មីមួយទៀតគឺទៅនឹងគឺស្ដុកតិចតិចហើយមានទឹកហូរខ្លាំងអញ្ចឹងអាចមានត្រីឡើងមកតាមទឹកនេះបាទឥឡូវយើងដាក់ហើយបានស្ទូចប្រហែលជា30 40ទូចហើយឥឡូវយើងធ្វើការមើលពេលយប់បានត្រូវមួយហើយវ៉ាវធំមែនទែនកន្លែងហ្នឹងគឺត្រីផ្ទក់បាទត្រីផ្ទក់ស៊ីនៅកង្កែបអញ្ចឹងកាលណាវាស៊ីទៅកង្កែបពុតឡើងមកលើត្រូវតែត្រីទីណាបាទអញ្ចឹងត្រីត្រូវកាលណាភ្នែកហើយកង្កែបពុតឡើងមកលើវិញបាទឥឡូវយើងធ្វើដោះវាឥឡូវយើងដោះវាទេឥឡូវយើងបានត្រីមួយហើយបន្ទាប់ពីមើលសន្ទូចបានប្រហែលជា3សន្ទូចបាទយើងនឹងមើលហើយយើងត្រូវដាក់នុយវិញបាទ OK ត្រូវទៅមើលសន្ទូចទី2បាទទី2ក៏ត្រូវមួយដែរតែក្តាមស៊ីមាត់ក្តាមស៊ីឡើងមាត់ដាក់ក្នុងវាស្រែទៅទឹកវារាក់អញ្ចឹងក្តាមវាអាចធ្គេបានណាបាទតែដាក់ក្នុងវាស្រែស្រែបែកចេញពីអូយើងដាក់វាក្តាមស៊ីឡើងមាត់ត្រី OK ឥឡូវយើងដោះមួយទៀតតោះ big fish OK ឥឡូវយើងទៅមើលព្រឹកម្ដងពេលព្រឹកនេះបាទកន្លែងនេះគឺត្រូវធំមែនទែននៅក្នុងមាត់អូប្រហែលជាកន្លះគីឡូត្រីទៅនេះណាបាទធំមែនទែនពេលយប់យើងបានប្រហែលជា3គីឡូតែយើងអត់បានថតទាំងអស់ទេយើងអត់មានពេលថតទេឥឡូវយើងគាត់ថាថតស្កាប់ពេលខ្លះខ្លះឲ្យមើលទាំងអស់គ្នានេះប្រហែលជាកន្លះគីឡូត្រីហ្នឹងតែយើងថតទៅវារៀងតូចបើឃើញជាក់ស្ដែងត្រីធំណាចាប់ទៅលផាដៃបាទនេះខ្ញុំអត់ទៅលផាដៃធំយើងបច្ចេកទេសការដាក់កង្កែបអញ្ចឹងយើងត្រូវពត់ផ្លែវាដែរពត់ផ្លែវាចេះឆ្នៃផ្លែវាបានយើងអាចដាក់ត្រូវល្អបាទនេះកន្លែងនេះក៏ត្រូវធំដែរទៅទួតែក្តាមស៊ីទៀតហើយទុកភ្លឺយើងក្តាមស៊ីមកតាមវាស្រែក្តាមស៊ីហើយត្រូវយូរណាក្តាមស៊ីតិចអស់បាទនេះត្រីសស្លេតក្តាមវាទាញកន្ទុយទៅវារួចឥឡូវយើងបានត្រី2ហើយ3ហើយឥឡូវយើងទៅមើលតទៀតបាទតទៀតវ៉ាវកន្លែងនេះគឺដាក់ក្នុងវាស្រាដែរត្រូវត្រីផ្ទក់មួយទៀតដែរត្រីផ្ទក់វាតូចអញ្ចឹងវាមិនអាចទាញដងបានទន់ទេវាត្រីនេះជាមួយខាំពីរខាំហ្នឹងឯងអត់ធំបានទេតែមិនធ្វើទេសំខាន់ឲ្យតែយើងអឺបានវាទៅនឹងបានត្រីប្រហែលជា5ហើយតែយើងថតខ្លះខ្លះហើយនឹងមួយចំនួនជាបានថតដោយសារយើងខ្លាចវារួចទៅព្រោះខ្លាចរួចណាបាទ OK ហើយយើងដាក់ក្នុងថង់ជាងទៀតឥឡូវទៅមើលខាងមុខទៀតអូតែនេះពិតជាធំមែនទែនណាត្រូវក្នុងមាត់អូត្រីក្នុងមាត់អូខែនេះដឹងហើយគឺថត់ថត់ហើយធំធំទៀតអានោះប្រហែលជា5 6ខាំដែរនេះបាទប្រហែល5 6ខាំដែរត្រីនេះព្រោះរៀងធំដែរចាំមើលអ្នកគ្នានេះបានហើយបាទវ៉ាវ។ ចឹងបានអាធំហ្នឹងប្រហែលជា3ហើយបាទអានឹងធំជាងមុនទៀតណាបាន3ហើយយើងមើលទៅធំតែមិនត្រូវបើកន្លែងនេះដាក់ក្នុងត្រពាំងអញ្ចឹងអត់ត្រង់កែបកែបវាម៉ាស៊ីននេះកូនកែបដែរបាទត្រូវកង្កែបណាកង្កែបរឿងធំដែរនេះកែបនេះគឺជាមួយខាំហើយកែបដាក់ក្នុងត្រពាំងក៏ត្រូវបាទឥឡូវយើងទៅមើលត្រីម្ដងទៀតនៅកន្លែងនេះគឺត្រូវនឹងមិត្តដប់សីតែវាត្រូវហើយតែត្រង់ក្លើសក្លើសទៅមកទៅថតដូចល្បិចមិត្តត្រង់ត្រង់ដាច់មិត្តព្រឹងចាំមើលដាច់មិត្តគិតអត់ត្រីឥឡូវយើងទៅមើលមួយទៀតនេះក្នុងមិត្តអូម្ដងកន្លែងនេះត្រូវត្រីមួយទៀតក្នុងមិត្តអូវាធំមែនទេណាត្រីធំធំណាស់មិត្តអូណាបាទនេះវ៉ាវប៉ុណ្ណាប៉ុណ្ណៃត្រីត្រីនេះគឺអាចថាចូលពី2ខាំហើយអាចចូល2ខាំហើយធំយើងមើលអញ្ចឹងវាថាធំទេតែជាក់ស្ដែងគឺធំមែនទែនត្រីប្រហែលជា2ខាំនេះកងកែបកាលណាយើងដាក់ទៅគឺវាកាលណាតែវាស៊ីកងកែបរត់ឡើងមកលើត្រីត្រីក្រោមត្រីវាស៊ីវាមានខាំកូនកែបវាគប់គប់ទៅជប់បាទឥឡូវយើងបានត្រីប្រហែលជា1គីឡូហើយ bye bye អរគ្នា។